នេះបងប្អូនអើយឯងល្អដូចមាសនៅលើផ្លូវរត់នេះ20ម៉ែត្រភ្ជាប់តំបន់បងប្អូនណាតែ69500ដុល្លារទេបងប្អូនណាចរចាផ្ទះនេះប្លង់រឹងស្រាប់យើងមើលរូបរាងមើលភាពជាក់ស្ដែងនៅផ្លូវរត់ភ្ជាប់តំបន់កែងយើងមានជាហៀងធំទៀតនេះតនេះបងប្អូនយើងប្រើចតឡានចតម៉ូតូបើសិនជាយើងលក់ដូរតនេះយើងក៏ដាក់អវ៉ាយអវ៉ាន់ឬចតឡានចតម៉ូតូទាំងសងខាងនេះពួកអានេះវាអត់មានតល់មុខផ្ទះគេទេអានេះលបងអញ្ចឹងប្រើប្រាស់តនេះបានមកឆ្ងាញ់ឡាន3 4គ្រឿង2 3គ្រឿងទៀតនេះម៉ូតូអញ្ចឹង space ដែលសល់មុខផ្ទះនេះគឺយើងអាចប្រើសម្រាប់ប្រកបអាជីវកម្មសុទ្ធអត់ខាត space ទេណាផ្លូវរត់20ម៉ែត្រភ្ជាប់តំបន់តណោះមកពីខាងសន្តិភាព2ភ្ជាប់ទៅខាងព្រៃសរបងប្អូនណាយើងមើលម្ដងទៀតថ្ងៃមុនបានត្រូវគ្នាមួយសាហើយប៉ុន្តែមានភាពល្អល្អួលក៏យើងធ្វើការលក់ឡើងវិញបងប្អូនណា69500ដុល្លារចរចាបន្តិចតួចផ្ទះនេះប្លង់រឹងស្រាប់បងប្អូនណានេះក្នុងប្លង់រឹងគឺ80ម៉ែត្រការ៉េជាហៀងបងប្អូនហេរៀបយ៉ាបរៀបអីហើយស្រាប់នេះសិតតែអ៊ីសាឡង់លេងមកឆ្ងាញ់នេះអូស្អាតជាតិតែម្ដងផ្ទះនេះបងប្អូនណាគេខ្ញុំស្រឡាញ់តែខាងនេះទេប្រើប្រាស់បងប្អូននៅជាក់ស្ដែងមិនដឹងថាប៉ុណ្ណេះសំខាន់ប៉ុណ្ណានៅជាក់ស្ដែងមិនដឹងអត់មានទល់មុខនឹងផ្ទះគេណាយើងប្រើឆ្ងាញ់ណាស់ផ្ទះនេះជាមួយចិត្តខាងគឺមានខណ្ឌហើយស្រាប់យើងមើលខាងក្នុងអូផ្ទះនេះអត់តន់បានចូលនៅទេគ្រាន់តែមកម្ដងម្កាលទេបងប្អូនណាអានេះក៏ផ្អែមដែរតែកជាតិតែម្ដងចដើឡើងលើបន្ទប់គេង3បន្ទប់ទឹក3អាបន្ទប់គេង2បន្ទប់ទឹក3ណានេះនេះនេះបន្ទប់ទឹកធំស្អាតជាតិមែនតើបងប្អូនអើយនេះសល់ពីក្រោយមានខណ្ឌលបងហើយស្រាប់នេះសល់ដីនេះជាង1ម៉ែត្រទៀតទូចក្រានឥឡូវយើងឡើងមើលខាងលើខណ្ឌដង្កោរាជធានីភ្នំពេញយើងបងប្អូនណាទីតាំងនេះល្អល្អខ្លាំងនេះអេមែនតើឡើងមកដល់នេះនេះបន្ទប់គេងខាងនេះបន្ទប់ទឹកនេះទលាយតែម្ដងនេះយើងមើលទៅឃើញមុខផ្ទះបានមកឆ្ងាញ់បងប្អូនណានេះមានប្អួយក្បាលចដាទៀតនេះអេមបងប្អូនណាអេមផ្ទះនេះរកស៊ីបាននៅបានស្អាតនេះទប់ទឹកឆ្ងាញ់ណាស់បងប្អូនរៀបម៉ាបឡើងលើមកអេមទៀតនេះមានចដាឡើងលើបែបនេះOK នេះបងប្អូនណាអានេះបែបនេះនេះឡើងមកមានដបូលហើយបែបនេះនេះការ៉ូបងប្អូនណាការ៉ូមកឆ្ងាញ់នេះអែមតែម្ដង69500ដុល្លារចរចាផ្ទះនេះប្លង់រឹងអឺបញ្ជាក់បងប្អូនប្លង់រឹងគឺឲ្យអ្នកចេញជាអ្នកចំណាយបងប្អូនណាព្រោះអីផ្ទះនេះលក់តម្លៃទាបហើយស្រាប់បងប្អូនណាចរចាគ្នាបាន69500។